បាទសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកជួប admin សំណាងម្ដងទៀតហើយនៅថ្ងៃទី15បាទខែ8ហើយសម្រាប់ថ្ងៃទី15នេះ admin ក៏មានតម្រុយល្អល្អបាទមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយកុំឲ្យខាត់ពេលយូរបាទទៅមើលតម្រុយ admin ឲ្យកាពីម្សិលមិញណាពុកម៉ែបងប្អូនបាទនេះគឺជាលេខតម្រុយ admin ឲ្យកាពីម្សិលមិញគឺថាខុសលេខតូចខុសម្លេខម្លេខពុកម៉ែបងប្អូនបាទហើយ68បាទ admin ឲ្យ68ចេញ67ចេញមក4ប៉ុសេណាហើយ16 19នេះដូចគ្នាបាទ admin ឲ្យ16 19ចេញ18ម៉ោង6បាទម៉ោង6ហើយស្រាប់លេខតូចបាទអត់បានចូលទេពុកម៉ែបងប្អូនទាំងអស់គ្នាហើយលេខធំបាទលេខធំ admin ឲ្យណាបាទ admin ឲ្យ876បាទ876ចេញ3667បាទចេញ367 admin ឲ្យ876ហ្នឹងហើយហើយសម្រាប់លេខដែលចូលបាទពុកម៉ែបងប្អូនគឺលេខខ្ទង់អូ admin នេះអូ6បាទ admin អូ6ចូលម៉ោង4ប៉ុស្តិ៍ C 67បាទហើយប៉ុស្តិ៍ A ប៉ុស្តិ៍ A គឺចូលពីប៉ុស្តិ៍បាទខ្ទង់6 admin ណាបាទហើយសម្រាប់លេខដែលត្រូវបាទមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នា admin អត់បានផ្ទៀងផ្ទាត់ដាក់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាទេបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាបានតាមដានការ live ពុកម៉ែបងប្អូនទាំងអស់គ្នានឹងដឹងហើយថាលេខតម្រុយ admin ចេញអីណាបាទបាទហើយក៏សូមសំណពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទបើស្រឡាញ់ចូលចិត្ត admin ណាកុំភ្លេចជួយចុចជាវឬជាចុចមេដៃឲ្យ admin ម្នាក់មួយផងហើយសម្រាប់ Facebook page ពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុចតាមដានក៏ដូចជាចុចមេដៃចុច share បាទដើម្បីបានទស្សនានៅតម្រុយ admin បង្ហោះជាប្រចាំថ្ងៃឲ្យបានមុនគេបាទ admin មានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទទៅកាន់តម្រុយថ្ងៃទី15ទាំងអស់គ្នាហើយសម្រាប់ថ្ងៃទី15នេះគឺ admin បានជ្រើសនៅលេខល្អល្អក៏ដូចជាតម្រុយល្អល្អមកចែកជូនពុកម៉ែបងប្អូនបាទហើយសម្រាប់លេខតូចថ្ងៃនេះ admin ឲ្យបាទ87 87ហើយនឹង72ហើយ28ហើយមកគ្រាប់ទៀត admin ឲ្យបាទ15បាទពុកម៉ែបងប្អូនស្រឡាញ់លេខ admin មួយណាអាចយកទៅផ្សងសំណាងបាននៅម៉ោង4ម៉ោង6ល្ងាចបាទហើយសម្រាប់លេខធំ admin មាន2គ្រាប់បាទ admin ឲ្យ329ហើយមកគ្រាប់ទៀត547បាទសម្រាប់លេខធំណាពុកម៉ែបងប្អូនបាទហើយសម្រាប់ខ្ទង់អូងអានេះ admin ឲ្យបាទ admin ឲ្យអូខ្ទង់20សម្រាប់តម្រុយថ្ងៃទី15មានប៉ុណ្ណឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្រឡាញ់ចូលចិត្ត admin កុំភ្លេចជួយចុចជាវផងបាទតែតម្រុយថ្ងៃទី15មានប៉ុណ្ណឹងបាទ admin ក៏សូមគោរពជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាហេងហេងទាំងអស់គ្នាបាទសូមគោរពជម្រាបលាពុកម៉ែបងប្អូនម្ដងទៀតបាទជួបគ្នានៅថ្ងៃស្អែកបន្តទៀត។